โอเคสู้สดายเนี่ยต่างออกนี้สมสภาคมการมากันในวิดีโอรบบอแอดมินกันแยบการวอลพาวม์จ้าบายบางโอนมาเยอะเมรามแทนดักบางโอนได้แซมมาสั่นไม่ยิงชมบ้านจะใส่เนี่ยก็ได้เชียร์ลึกยกประเทศนบัตจ้าแต่ต้องหนึ่งเนี่ยเนียงอัพสกุลกันแยงานนี้นิ่งชมส้มดอกสรองอัตบัตเตะตรงหนึ่งลูกชมเตียวตรีเดนะจังดันทาตาสกามาเพียบก็โดยเชี่ยลูกชมเตียวบานบอมเปิ้ลในการเงียก็โดยเชี่ยกระตาประกัดเอาไว้คลาสสำหรับจากประจีจนขมาก็โดยเชี่ยสำหรับมกชมดวนตัวระบอลูกชมเตียวสมบองโป้นแต่แดนชิมูนิ่งชมต่างอักนี ជាការប៉ុណ្ណាបងប្អូនប្រិយមិត្តបានជ្រាបមកហើយតកតងនឹងវត្តមានរបស់លោកជំទាវត្រីដាណាគឺជាម្ចាស់ហាងប៉ិចដ៏ធំសម្រាប់ប្រទេសកម្ពុជាក៏ដូចជាមានផលិតផលថែរក្សាសម្រស់មានជាក្រុមហ៊ុន NNP ផងដែរហើយអ្វីដែលបងប្អូនតែងតែចាប់អារម្មណ៍នោះគឺក្រៅពីមុខចំនួនតัวខ្លួនលោកជំទាវត្រីដាណាតែងតែចោះធ្វើបុណ្យក៏ដូចជាចែកទានដល់វត្តអារាមជាច្រើនក៏ដូចជាមនុស្សជាច្រើនដែលចាស់ជរានិងក្មេងកំព្រាជាដើមហើយសកម្មភាពនេះគឺត្រូវបានលោកជំទាវធ្វើនៅពេលដែលលោកជំទាវសម្រាកពីការងារថ្ងៃអាទិត្យក៏ដូចជាឆ្លៀតពីការងារផងដែរហើយចង់ដឹងថាតើមានអ្វីប្លែកសម្បងប្អូនតាមដានទាំងអស់គ្នាចា៎បើយើងងាកមើលអតីតកាលរបស់លោកជំទាវត្រីដាណាវិញឃើញថាការពីអតីតស្វាមីគឺពូម៉ៅនៅភៀកច្រានលោកជំទាវចេញធ្វើបុណ្យឬតាណាមកណាជាមួយពូម៉ៅជានិច្ចប៉ុន្តែក្រោយរយៈដែលកើតរឿងក៏ដូចជាប៉ុន្មានខែកន្លងមកនេះឃើញថាអ្នកទាំងពីរក៏ត្រូវបែកបាក់គ្នាហើយបច្ចុប្បន្នគឺលោកជំទាវរស់នៅជាមួយកូនកូននិងមុខជំនួញរបស់ខ្លួនដោយគ្មានវត្តមានរបស់ស្វាមីលោកជំទាវទៀតទេហើយអ្វីដែលធ្វើឲ្យបងប្អូនចង់ដឹងនិងចម្លែកអារម្មណ៍នោះគឺយោងតាម Facebook page ផ្លូវការរបស់លោកជំទាវត្រីដាណាបានបង្ហោះរូបភាពធ្វើទៀនជាច្រើនចម្លឹកដោយអមជាមួយសារយ៉ាងងឿងឆ្ងល់ក៏ដូចជាចង់ដឹងថានឹងមានអ្វីកើតឡើងពីអត្តន័យសារមួយនេះចាសូមបងប្អូនតាមដានទាំងអស់គ្នាលោកជំទាវត្រីដាណាបានសរសេរជាសារបរិយាយបង្ហោះនៅក្នុង Facebook ផ្លូវការរបស់ខ្លួនដូចនេះថាដើរធ្វើបុណ្យម្នាក់ឯងរៀងយូរដែរហើយហើយแฟนៗចង់ឲ្យមានអ្នកដើរធ្វើបុណ្យជាមួយចាយដាណាទេចានេះគឺជាសំណួរមួយចាក់ដោតសង្ឃឹមថាแฟนៗរបស់លោកជំទាវត្រីដាណាចាបានឃើញនៅវីដេអូនេះហើយខមមិនទាំងអស់គ្នាថាតើចាអ្នកដែលចង់ឲ្យលោកជំទាវត្រីដាណាធ្វើបុណ្យជាមួយនោះគឺជាអ្នកអញ្ចឹងចង់ដឹងថាតើសារនេះមានអត្ថន័យសម្រាប់អនាគតរបស់លោកជំទាវឬយ៉ាងណាហើយការពិតតើគឺជាលោកសេងមង្គលឬក៏ជាបរិសុទ្ធរូបណាយើងរងចាំអត់នៅព័ត៌មានជាបន្តបន្ទាប់ទាំងអស់គ្នាអរគុណសម្រាប់បងប្អូនដែលតែងតែគាំទ្រនាងខ្ញុំសូមអរគុណសម្រាប់ការរីកគុណដើម្បីការស្ថាបនានាងខ្ញុំសូមអរគុណយ៉ាងខ្លាំងសម្រាប់ការគាំទ្ររបស់បងប្អូនអរគុណដែលបងប្អូនចាចូលចិត្តនៅព័ត៌មានរបស់នាងខ្ញុំផងដែរអញ្ចឹងសូមបងប្អូនទាំងអស់គ្នាតាមដានទស្សនានៅការធ្វើសទ្ធារបស់ចាលោកជំទាវត្រីដាណាទាំងអស់